សួស្តីបងប្អូនសិស្សានុសិស្សនិស្សិតដែលបានចុះឈ្មោះរៀន English online ជាមួយអ្នកគ្រូនៅថ្ងៃនេះ ESP Education យើងបានរៀបចំវីដេអូតាក់ទងទៅនឹងមេរៀន New Headway កម្រិត Elementary ហើយវាជាមេរៀនទី1ណា Unit 1 You and Me អញ្ចឹង ESP Education មានវគ្គបណ្ដុះបណ្ដាលភាសាអង់គ្លេស Computer គណនេយ្យនិងគណិតវិទ្យាដែលអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ012 28 93 63ណាអូខេអញ្ចឹងចូលទៅក្នុងមេរៀនរបស់យើងតែម្ដងគឺ You and Me ណា Unit 1 អូខេហើយចំពោះ tab script វិញគឺអ្នកគ្រូបាន upload វីដេអូនៅខាងលើបងប្អូនអាចស្ដាប់តែម្ដងគឺភាសាជនជាតិបរទេសអានមេរៀនក៏ដូចជាផ្ដល់ listening ឲ្យយើងមានន័យថា sound ភាសាជនជាតិបរទេសតែម្ដងគឺពេញមួយមេរៀនបងប្អូនអាចចុចស្ដាប់លើកលែងតែចំណុចខ្លះអ្នកគ្រូអត់បានដាក់ទេប៉ុន្តែសម្រាប់មេរៀនភាគច្រើនគឺមាន sound របស់ជនជាតិគេដែលបងប្អូនអាចយកទៅស្ដាប់ដើម្បី work hard listening របស់យើង listening skill យើងឲ្យខ្លាំងណាអូខេអញ្ចឹងចំណុច highlight មេរៀននៅចំណុចនេះអ្នកគ្រូបានធ្វើការ highlight នៅក្នុង tab script 1.2 ដែលអ្នកនរគ្នាគួរតែយកចិត្តទុកដាក់ស្ដាប់ហើយនឹងរៀនអញ្ចឹងបំរាប់មកគេឲ្យយើង read and listen ណាអញ្ចឹងអានហើយស្ដាប់ហើយទើបយើងអនុវត្ត practice the conversation តបមកទើបយើងអនុវត្តការសន្ទនាអូខេអញ្ចឹងយើងចូលទៅក្នុងមេរៀនចំណុចរបស់យើងដែលត្រូវ highlight តែម្ដងអញ្ចឹងនេះគឺជាចំណុចមេរៀនដែលអ្នកគ្រូបានដាក់នៅក្នុងកម្មវិធី Word ដើម្បីឲ្យមើលទៅស្រួលហើយយើងស្ដាប់ទាំងអស់គ្នាអូខេអញ្ចឹងយើងចូលទៅ listening ទាំងអស់គ្នាណា Tape script 1.2 Hello. Hello. What's your first name? My name's Bill. And what's your surname? Fraser. How do you spell that? Frasier. And where are you from, Bill? I'm from Chicago. I'm American. Thank you very much. អូខេអញ្ចឹងឲ្យអ្នកនរគ្នាក្រោយពេលស្ដាប់ tab script ហើយឬជនជាតិបរទេសបាននិយាយអញ្ចឹងយើងមានអារម្មណ៍ថាច្បាស់លាស់ sound មកគេបញ្ចេញបានល្អណាអញ្ចឹងយើងហ៊ានអានតាមជនជាតិទៅណាអ្នកគ្រូកម្រអានភាសាអង់គ្លេសណាពួកឯអ្នកគ្រូភាគច្រើនអ្នកគ្រូអានផុសអង់គ្លេសអ្នកគ្រូអត់សូវបានអានចេញជាសំឡេងទេអ្នកគ្រូអានសភៅជួនកាលបកប្រែខ្មែរតែម្ដងអ្នកគ្រូអត់សូវបញ្ចេញ sound បានព្រោះដូចជនជាតិគេចឹងទេអញ្ចឹងអ្នកគ្រូចង់ឲ្យពួកយើងរៀនស្ដាប់ណាអូខេអញ្ចឹងចូលទៅក្នុងការអនុវត្ត read and listen អញ្ចឹងអានហើយនឹងស្ដាប់ណាpractice the conversation អនុវត្តការសន្ទនាអញ្ចឹងអ្វីដែលនៅក្នុង tab script នៅក្នុងអត្ថបទសន្ទនានេះគឺមានពាក្យពិបាកមួយចំនួនដែលអ្នកនរគ្នាត្រូវយកចិត្តទុកដាក់ទី1គឺ first name បកប្រែថានាមឬក៏ឈ្មោះទី2គឺ surname គេហៅថាកូដនាមឬក៏ត្រកូលណាសុំតើប្រកូលអូនណាអូខេឲ្យ spell ប្រកបណាប្រកបអក្សរប្រកបពាក្យអញ្ចឹងមិនប្រកបមុខរបរណាគឺផ្ដោតទៅលើប្រកបពាក្យឬក៏ប្រកបពាក្យទេណាអ្នកគ្រូចង់បញ្ជាក់ចឹងហើយbe from អាចមានទម្រង់ am from ណា I am is are ណា be ហ្នឹងបំបែកទៅជា am is ណា am from is from are from ណាអញ្ចឹងមួយទៀតគឺ thank you អរគុណអូខេអញ្ចឹងយើងចេះទាំងអស់ពាក្យហ្នឹងហើយអញ្ចឹងយើងចូលទៅដល់ការបកប្រែតែម្ដង Hello what's your first name សួស្តីតើឈ្មោះរបស់អ្នកអ្វីដែរតើអ្នកមានឈ្មោះអ្វីដែរ B ឆ្លើយ My name's Bill ខ្ញុំគឺឈ្មោះ Bill ណា A and what's your surname ហើយចុះឈ្មោះរបស់អ្នកសំទោសត្រកូលរបស់អ្នក Fraser គឺ Fraser A សួរទៀត How do you spell that តើអ្នកអាចប្រកបពាក្យនោះបានទេ F R A S I E R អូខេ Fraser And where are you from Bill តើអ្នកមកហើយជឿអ្នកមកពីខាងណាដែរ N ហ្នឹងគឺនឹងឬក៏ហើយណាតើអ្នកមកពីកន្លែងណាដែរ Where are you from ហ្នឹងតើអ្នកមកពីកន្លែងណាដែរ Bill មកពីប្រទេសណា I'm from Chicago ខ្ញុំមកពីប្រទេស Chicago I'm American ខ្ញុំគឺជនជាតិអាមេរិក Chicago ហ្នឹងអ្នកគ្រូអត់ច្បាស់នេះដូចជារដ្ឋរបស់ប្រទេសសហរដ្ឋអាមេរិកណាអូនមកពីទីក្រុង Chicago អញ្ចឹងទៅណា Chicago រដ្ឋរបស់អាមេរិកទេប្រហែលអ្នកគ្រូអត់ច្បាស់ដែរណាអូខេ thank you very much អរគុណខ្លាំងណាស់ណាអូខេអញ្ចឹងសង្ឃឹមតែបងប្អូនតន់ហើយអ្នកគ្រូចង់ឲ្យយើងស្ដាប់ tape script ម្ដងទៀតមុននឹងបញ្ចប់ចំណុចនេះ Tape script 1.2 Hello. Hello. What's your first name?
My name's Bill. And what's your surname? Fraser. How do you spell that? Frasier. And where are you from, Bill? I'm from Chicago. I'm American. Thank you very much. អូខេអញ្ចឹងយើងបញ្ចប់ចំណុចនេះហើយយើងចូលទៅក្នុងការអនុវត្តលំហាត់តែម្ដងតាក់ទងទៅនឹងលំហាត់នេះណាយើងចូលទៅក្នុងមេរៀននេះអញ្ចឹងនៅក្នុងចំណុចនេះអ្វីដែលអ្នកគ្រូឃើញយើងមានពាក្យដូចជា nice to meet you ណាគ្រូសូមបរិយាទំហំអក្សរ nice to meet you ណាសូមបងប្អូនចងចាំ nice to meet you ហ្នឹងបកប្រែថារីករាយដែលបានជួបអ្នកណារីករាយដែលបានស្គាល់ណាដែលបានស្គាល់ឬក៏ជួបអ្នកណាអូខេហើយអត់មានដូចជាអត់មានពាក្យអីជាបញ្ហាទេអ្វីៗគឺយើងបានរៀនរួចហើយ surname first name last name អី surname គឺតកូល first name គឺឈ្មោះណាអូខេអញ្ចឹងយើងស្ដាប់ tape script មួយទៀតមុននឹងចាប់ផ្ដើមឲ្យបងប្អូនអាចស្ដាប់ tape script មួយទៀតជាមួយ Tape script 1.3. Hello, my name's Carla. What's your name? David. Where are you from, David? I'm from Bristol. Where are you from? I'm from Bristol too. Oh, nice to meet you. អូខេអញ្ចឹងគេឲ្យនៅក្នុងលំហាត់មកយើងចូលទៅក្នុងសភៅជាងស្ដាប់ហើយយើងចូលទៅមើលក្នុងសភៅ complete the conversation អញ្ចឹងគេឲ្យយើងបំពេញនៅក្នុងការសន្ទនាគេឲ្យយើងបំពេញណាបំពេញការសន្ទនាហើយបន្ទាប់មកយើងស្ដាប់ហើយនឹងឆែកចម្លើយរបស់យើងតើវាត្រឹមត្រូវឬអត់អូខេអញ្ចឹងយើងស្ដាប់មិញគាត់ថា hello my name Kala what អីណាអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាម្ដងទៀតក៏បានឬក៏មិនបាច់ទេឥឡូវយើងបំពេញអញ្ចឹង what អីគេ what's name ហើយគាត់ឆ្លើយ David what's your name ណាអញ្ចឹងចម្លើយអញ្ចឹង answer អូខេអញ្ចឹងចម្លើយនេះណាអ្នកគ្រូដាក់ចម្លើយទី1ឥឡូវយើងយកអីជាចម្លើយនេះណាហើយចម្លើយ A answer មួយមកwhat's your name ហើយចម្លើយទី2គាត់ឆ្លើយថា David អញ្ចឹងមានថាសួស្ដីឈ្មោះរបស់ខ្ញុំ Kala ចុះឈ្មោះរបស់អ្នកវិញ David ហើយសួរ are you from អញ្ចឹងហើយដល់ពេលគេមានកន្លែងនេះ from Bristol អញ្ចឹង from Bristol ហ្នឹងប្រកាសជាបញ្ជាក់ពីទីកន្លែងអញ្ចឹងយើងសួរសំណួរ where ណា where ហ្នឹងបកប្រែថាឯណាទៅណាទីណាទៅហ្នឹងណាអូខេ where ហ្នឹងកន្លែងណាមួយអញ្ចឹងទៅណា អូខេអញ្ចឹងយើងបន្តអញ្ចឹង where are you from David D ឆ្លើយវិញ from Preston អញ្ចឹងគាត់ជាអាយខ្ញុំមកពីអញ្ចឹងគេសរសេរពង្រួញគេប្រើពង្រួមណា abbreviation គេ am from ណាam from Preston where អី where are you អញ្ចឹងយើងចម្លើយទី3គឺ are you ណាដល់ពេលទី4 am I អីមកអញ្ចឹង am from អញ្ចឹងមកណាហើយមួយទៀតគឺ from ណាអញ្ចឹងយើងស្ដាប់ tape script អស់គ្នាតើផ្ទៀងផ្ទាត់មួយចម្លើយត្រូវអត់បើអត់ចម្លើយអត់ត្រូវយើងកែម្ដងទៀតទៅណានេះអាស្រ័យទៅលើការយល់របស់យើងដោយយើងផ្ដោតទៅលើអត្ថបទនេះណាអញ្ចឹងយើងមានដូចជា what's your name what your first name អញ្ចឹង where are you from អញ្ចឹងយើងអាចមើលសភៅទៅណាអូខេតោះមកទៀតយើងចូលទៅក្នុងការស្ដាប់ហើយយើងផ្ទៀងផ្ទាត់ចម្លើយរបស់យើងតើទី1ពិតជា your ទី2ពិតជា where ទី3ពិតជា am ទី4ពិតជា are ទី5ពិតជា am from ឬយ៉ាងណាយើងចូលទៅស្ដាប់ទាំងអស់គ្នាអញ្ចឹងឥឡូវនេះសតូចណាតោះអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាម្ដងវិញ Tape script 1.3. Hello, my name's Carla. What's your name? your name David. okay Where are you from, David? Where I'm you from Bristol. Where are you from? I'm Where? from Bristol too. I'm Oh, from nice to meet you. អូខេអញ្ចឹងtape script របស់យើង Tape script 1.3. ណាអញ្ចឹងយើងស្ដាប់បានល្អហើយយើងផ្ទៀងផ្ទាត់ចម្លើយហើយបានត្រឹមត្រូវឥឡូវយើងស្ដាប់បញ្ចប់ម្ដងទៀតអញ្ចឹងចម្លើយនេះគឺត្រឹមត្រូវហើយhello my name Kala what's your name David where are you from David I'm from Bristol where are you from
I'm from Bristol too oh nice to meet you អញ្ចឹងបកប្រែសួស្ដីខ្ញុំឈ្មោះ Carla ចុះឈ្មោះរបស់អ្នកវិញ David ឈ្មោះខ្ញុំគឺ David Where are you from David តើអ្នកមកពីណា David I'm from Bristol ខ្ញុំមកពី Bristol Where are you from ចុះអ្នកមកពីណាដែរ I'm from Bristol too ខ្ញុំក៏មកពី Bristol ដែរអូរីករាយដែលបានជួបណាអូខេអញ្ចឹងយើងចូលទៅស្ដាប់បញ្ចប់ផ្នែកនេះ Hello, my name's Carla. What's your name? David. Where are you from, David? I'm from Bristol. Where are you from? I'm from Bristol too. Oh, nice to meet you. អូខេអញ្ចឹងនៅក្នុងវីដេអូនេះអ្នកគ្រូសូមបញ្ចប់មេរៀនចំណុចនេះត្រឹមតែប៉ុណ្ណឹងហើយសូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់តាំងពីដើមដល់ចប់ណាអូខេអញ្ចឹងសូមអភ័យទោសរកកំហុសឆ្គងហើយយើងជួបគ្នានៅវគ្គបន្តដែលអ្នកគ្រូ highlight